ចានក៏មិនរៀបចំតុកលស្កេស្កាសិតតែសម្រាមមិនជួយថែរក្សារបស់ទ្រព្យក្រុមហ៊ុននេះមួយមួយចង់បានតែប្រាក់ខែ អើយ សំតោះលោក ហើយចុះខ្ញុំបាត់អីដល់មកជប់ព្រឹកនេះមកឆាប់ទៅហើយតកែរបស់នេះឲ្យមកជួបយកព្រាប គ្រាន់តែកពប់ទឹកប៉ុណ្ណឹងសោះហ្នឹង ដែរបិទមាត់ហាប់ដេញនាងចោលដេញនាងចេញភ្លាម ខ្ញុំមិនមែនជាតកែទេខ្ញុំគ្រាន់តែជាមេការនៅទីនេះទេលោក មកចឹងហើយតកែមកជួបយើង អេដូចមើលរឿងកុនហ្នឹងមិនទេខ្ញុំយូរយូរទៅនេះ លោកគិតថាអាវរបស់ខ្ញុំនឹងមានតម្លៃស្មើដល់កាទៀវមួយចានរបស់លោក មិនដឹងពួកនឹងធ្វើការយ៉ាងម៉េចទេនេះស្មានឯទៅហើយចានក៏មិនរៀបចំតុកលស្កេស្កាសិតតែសម្រាមមីសែមក៏អញ្ចឹងដែរចានលាងឲ្យប្រយ័ត្នប្រយែងផងមួយថ្ងៃមួយថ្ងៃបែករាល់តែថ្ងៃមិនជួយថែរក្សារបស់ទ្រព្យក្រុមហ៊ុននេះមួយមួយចង់បានតែប្រាក់ខែបើអញ្ចឹងកាលណារីកចម្រើនបើក្រុមហ៊ុននេះអត់ឯងទៅប្រហែលជាត្រូវដួលរលំហើយហើយអាមួយនេះក៏អញ្ចឹងដែរនេះធ្វើការគ្មានស្វាហាប់អីសោះបើអញមិនបញ្ជាឲ្យយកទុកទេវាមិនធ្វើឆាប់យកចានទៅទុកទៅហឹមចំមែនមើលជូតតុកខាងនោះឲ្យបានស្អាតបាតមកហូបយើងឆ្ងាញ់ក៏ដោយក៏ប៉ុន្តែបើគ្មានអាណាម័យក៏គ្មានភ្ញៀវណាក៏ចូលហូបដែរអាណានក៏អញ្ចឹងដែរលើកបាយលើកកាទៀវឲ្យភ្ញៀវត្រូវធ្វើទឹកមុខឲ្យរីករាយស្វាគមន៍ភ្ញៀវបន្តិចដែរក៏ប៉ុន្តែថ្ងៃនេះសរសើរចេះម៉ាក់ក៏យាយលាបការ៉េមលាបម្សៅឲ្យបានល្អអូភ្ញៀវចូលហើយឆាប់ទៅទទួលហើយ ចាបងអរគុណ ហើយមិនបានខ្ញុំមកលេងស្ទាយឯងដែរអញ្ចឹង អើយ សំតោះលោក នេះនាងធ្វើការបែបម៉េចសទឹកអាវរបស់ខ្ញុំបាត់ហើយហើយចុះខ្ញុំបាត់អីដល់មកជប់ព្រឹកនេះមកឆាប់ទៅហើយតកែរបស់នេះឲ្យមកជួបយកព្រាប អូយបងអើយគ្រាន់តែកពប់ទឹកប៉ុណ្ណឹងសោះហ្នឹង ដែរមិនមែនជារឿងរបស់នាងទេបិទមាត់ឆាប់ហើយតកែហាងរបស់នាងជួបយកព្រាប លោកលោកមានរឿងអីទៅមានរឿងមានរឿងអី សួរបុគ្គលិករបស់លោកបាទ អាណាមានរឿងអីហ្នឹង គឺខ្ញុំធ្វើឲ្យកពប់ទឹកលើលោក មិនមែនធ្វើកពុបទេគឺចាស់តែម្ដង អើយអាណាអើយមិនបានជាឯងធ្វើការធ្វើប្រហែសយ៉ាងហ្នឹងឯងសាងកំហុសច្រើនដងហើយបើកុំទៅបានយើងវល់លោកតកែឯងមិនអាចឈរជើងនៅទីនេះបានទេឥឡូវនេះឯងជួបរឿងធំហើយលោកខ្ញុំសុំទោសចំនួនកូនចៅរបស់ខ្ញុំផង មិនអាចទេការតុបទូរបស់លោកឲ្យយើងវាស្ងួតដែរ លោកអាណិតគ្នាគ្នាមានម្ដាយចាស់ត្រូវមើលថែ ហាប់ដេញនាងចោលដេញនាងចេញភ្លាម ខ្ញុំមិនមែនជាតកែទេខ្ញុំគ្រាន់តែជាមេការនៅទីនេះទេលោក មកចឹងហើយតកែមកជួបយើង អេ នេះមានរឿងអី លោកតកែអាណានធ្វើការមិនប្រយ័ត្នអំបញ្ញមិញនេះបណ្ដាឲ្យកពុបទឹកតែលើគាត់ឥឡូវនេះគាត់មិនសុខចិត្តទីគាត់ចង់នាងឈប់ធ្វើការនៅទីនេះ អូរឿងអញ្ចឹងទេហ៎ បាទលោក ចាំខ្ញុំនិយាយជាមួយគេ បាទ អ្នកកំឡោះធ្វើឲ្យចិត្តឲ្យតិចតិច អីហើយមើលសំឡេងលោក ឥឡូវឲ្យខ្ញុំសុំទោសជំនួសបុគ្គលិករបស់ខ្ញុំផងណាអ្នកកំឡោះ ហោះលោកគិតថាការតុបទូរបស់លោកឲ្យយើងស្ងួតដែរខ្ញុំត្រូវតែប្រជុំឥឡូវហ្នឹង ដូចមើលរឿងកុនហ្នឹងមិនទេខ្ញុំយូរយូរទៅនេះ អូអ្នកកំឡោះឥឡូវនិយាយទៅដោយសារខ្ញុំដឹងថាអ្នកកំឡោះនៅក្នុងបរិយជាមួយគ្នាទេឥឡូវកាទៀវមួយចាននេះចាត់ទុកថាខ្ញុំប៉ែអ្នកកំឡោះទៅចោះ ថាម៉េចលោកគិតថាអាវរបស់ខ្ញុំនឹងមានតម្លៃស្មើដល់កាទៀវមួយចានរបស់លោកហ៎ហាប់ដេញបុគ្គលិកម្នាក់នេះចោលមិនចឹងទេថ្ងៃក្រោយគឺខ្ញុំខេកខ្ញុំលេចចូលយ៉ាប់ហើយ អ្នកកំឡោះ បិទមាត់អាឡូអើយខ្ញុំមិនបានចូលរួមការប្រជុំព្រឹកនេះទេដោយសារតែបុគ្គលិកខ្វះការប្រុងប្រយ័ត្នធ្វើទៅទឹកអាវរបស់ខ្ញុំបាត់ហើយហឹសយទឹកព្រលឹមតែម្ដងកុំឲ្យខ្ញុំឃើញជាលើកទី2 អាណានអើយឯងឃើញតែភ្ញៀវខឹងយើងមកប៉ុណ្ណាទេខុស3ដងទៅ4ដងនៅតែមិនកែឯងមានតែរៀបចំកៅអៅទៅផ្ទះឯងវិញទៅ លោកតកែកុំដេញអាណានេះលោកតកែនាងមិនអាចឈប់ពីទីនេះបានទេទទួលស្គាល់ថានាងធ្វើការមួយរយៈនេះមិនបានល្អក៏ប៉ុន្តែយើងមិនអាចដេញនាងចោលបានទេឥឡូវចេះទៅផ្អាកឲ្យអាណានរត់តុកមួយរយៈឲ្យនាងទៅលាងចានទៅអញ្ចឹងអាពេកនោះប្រកាសជាមិនឃើញនាងទេ អញ្ចឹងក៏ល្អដែរបងស្រីអើយអាជាស្រ័យមិនបាញ់មិញណាសុំទោសផងបាញ់មិញគីឡូមានការរំខានអីចឹង ដូចដូចដូរសំឡេង កំឡែងមិញហ្នឹងគេ ចា អូខ្ញុំធ្វើតាមគេទៅនោះ ចុះមិនបានសំឡេងចឹងទាំងអស់ចឹងថតកុនអី ហើយមានថតកូនអីខ្ញុំឃើញគេចឹងខ្ញុំចឹងតាមគេទៅ អូហើយបងតកែហាងហ្នឹងអី ខ្ញុំតកែហាងហ្នឹង គាត់ថាលីងលីងហ្នឹងឈ្មោះកូនខ្ញុំទេដាក់ឈ្មោះកូន អូហើយបើកប្រហែលឆ្នាំហី ខ្ញុំបើក2ឆ្នាំហើយ ហើយនៅនឹងមានលក់អីខ្លះបង ខ្ញុំមានលក់កាទៀវមានលក់នេះខគោមានឡតមានមីគៀវមានបាយសាច់មាន់បាយសាច់ទាអញ្ចឹង អូហើយ កាទៀវប្រហិតកាទៀវអីហ្នឹងមានសក់មុខហ្នឹង លក់ច្រើនណា ច្រើន ចាឲ្យដាច់ដែរ ដាច់គាត់បើ អូ គេលឿនស្ងាត់វិញនេះអត់អីទេដោយសារយើងនៅចំតំបន់ប្រជុំយួននោះ ចាផ្ទះហ្នឹងមកឯងទិញឬក៏ជួលគេ ផ្ទះខ្ញុំទិញគាត់ថាដបងឡើយហ្នឹងគឺបងលក់ទេរកស៊ីកាក់កបហ្នឹងទៅលក់ដូរកាក់កបឥឡូវដាច់ហើយ ខ្ញុំកំពុងតែរកមើលផ្ទះទិញឲ្យបើកកន្លែងរកស៊ីបានអញ្ចឹងហ៎បង អូគាត់កំពុងរកមើលផ្ទះដែរចឹង ចាតែមិនទាន់បាន ចង់បានអាផ្ទះទិញឲ្យបើករកស៊ីបានចឹង ចា មើលបរិយភ្នំពេញទៅសានទូលបង្រហ្នឹងទៅហ្មងទៅ អញ្ចឹងហ៎បង នេះចៃមិនមិនឃើញទេឃើញគេរកស៊ីលក់ដូរខ្វាត់ខ្វែងផ្លូវឃើញទៅផ្លូវក្នុងបរិយទេមិនមែនផ្លូវធំផ្លូវក្រៅបរិយទេប៉ុន្តែគេបើករកស៊ីបានខ្វាត់ខ្វែងដោយសារអីគេឃើញសកម្មណាចេះដោយសារតែផ្លូវនៅក្នុងបរិយអត់មានតល់ទេចានេះអាច្រកទំលូទៅនេះអាផ្លូវបុកទៅនោះអានោះបុកទៅសន្តិភាព2 ចា ព្រៃសផ្លូវជាតិលេខ3អានោះហ្នឹងសន្តិភាព2ព្រៃសអានេះចាក់ទៅនេះប្រទេសប្រជាពលរដ្ឋផ្ទះគេខាងក្រៅហើយផ្សារទូលបង្រនេះខាងហ្នឹង900ម៉ែត្រទៀតហ្នឹងមិនទូលបង្រអានេះសុបនេះសុបសុបលាក់គីនេះអានេះផ្លូវ50ម៉ែត្រ ចា អានេះផ្ទះគេនៅខាងក្រៅបរិយហ្នឹង ក្រៅទៅបានទៀត ហើយអានេះផ្លូវធំបរិយមកពីទូលបរោមកហ្នឹងផ្សារទូលបរោមកហ្នឹង អូល្អណោះ និយាយទៅគឺថាសកម្មអ្នកនៅជុំវិញបរិយហ្នឹងគឺថាអាចជិះចូលខ្វាត់ខ្វែងនៅក្នុងបរិយហ្នឹងបានដែលមានបរិយណាគេជិះចេញចូលចឹងបានណា អត់ដែរឃើញទេ ហ្នឹង អត់ទាល់ទេ អត់មានតល់ខ្វាត់ខ្វែងបានទេហ្មងចឹងបានថាសកម្មរកស៊ីបានហ្នឹងយាយមើលនៅហ្នឹងត្រូវណា ចា ទិញហើយបើករកស៊ីបានអឺនេះវិឡាកូនកាត់ក៏មានដែរ មានដែរ វិឡាកូនកាត់ អូអត់ទេខ្ញុំចង់ទិញផ្ទះអញ្ចឹងបើកកន្លែងរកស៊ីបាន ហើយនេះមិនមើលនេះសម្រាប់អ្នកគេរកស៊ីព្រាននេះនេះអសន្នដ្ឋានពេទ្យនេះហ្វាម៉ាស៊ីនេះ ចា ហាងបាយហាងកាទៀវកន្លែងដូរលុយកន្លែងបោកអត់អីចឹងបានថាបងប្អូនដែលរស់នៅជុំវិញបរិយភ្នំពេញទឹកសានទ្រុងរោចង់ហូបបាយហូបមីគៀវហូបកាទៀវហូបខគោខអីបាយមាត់បាយទានេះចូលមកក្នុងបរិយភ្នំពេញទឹកសានហ្នឹងមកជិះចូលតាមផ្លូវណាក៏បានដែរនេះមកលីងលីងកាទៀវឆ្ងាញ់មកជួយហូបហ្នឹងមកលីងលីងកាទៀវឆ្ងាញ់ ហ្នឹងហើយបាយនិយាយចឹងខ្ញុំកាន់តែចាប់អារម្មណ៍ទៀត អង្គុយមើលមួយថ្ងៃហើយមិញ អង្គុយសម្លឹងមួយថ្ងៃ ឥឡូវនេះបើចាប់អារម្មណ៍នេះការយ៉ាឡៃលក់គេនឹងមុខនេះ នៅនេះអី នេះ office គេនឹងមុខហ្នឹងទៅជួបបុគ្គលិកគេនៅហ្នឹងទៅ office នៅហ្នឹងអី ហ្នឹងហ្នឹងផ្លូវធំលើហ្នឹង ចាអរគុណណាស់បង បាទបាទមានប្រាក់ត្រឹមតែ5000ដុល្លារពុកម៉ែបងប្អូនអាចទិញផ្ទះភ្លាមចូលរស់នៅបានភ្លាមភ្លាមជាមួយនឹងបរិយភ្នំពេញសុខសាន្តទូលពង្រោមិនថាប្រភេទផ្ទះល្វែងអាជីវកម្មឬក៏ប្រភេទផ្ទះវីឡាកូនកាត់នោះទេផ្ទះធ្វើការសាងសង់រួចហើយមិនចាំបាច់រងចាំទិញភ្លាមចូលរស់នៅបានភ្លាមភ្លាមខាងបរិយមានការថែមជូនជាមួយនឹងទូដេកគ្រប់បន្ទប់គេងបន្ទប់ទទួលភ្ញៀវនិងផ្ទះបាយទំនុកចិត្តកាន់តែខ្លាំងត្រង់ថាកាត់ប្លង់រឹងជូន100%មិនថាបងប្អូនទិញដាច់ឬក៏បង់រំលោះនោះទេចំណុចពិសេសរបស់ផ្ទះល្វែងអាជីវកម្មនៅបរិយភ្នំពេញសុខសាន្តទូលពង្រោគឺថាបងប្អូនទិញហើយអាចបើកមុខរបរអាជីវកម្មរកស៊ីផ្សេងៗបានព្រោះជាតំបន់ប្រជុំជនមានមនុស្សរស់នៅច្រើនផ្លូវនៅក្នុងបរិយគឺខ្វាត់ខ្វែងអត់មានតល់ប្រជាពលរដ្ឋដែលរស់នៅជុំវិញបរិយភ្នំពេញសុខសាន្តទូលពង្រោគឺថាអាចជិះចេញចូលឆ្លងកាត់បរិយបានតាមចិត្តព្រោះថាផ្លូវនៅក្នុងបរិយខ្វាត់ខ្វែងអត់មានតល់ចំណុចចំណេះហើយដែលធ្វើឲ្យបរិយមានភាពសកម្មហើយកាន់តែពិសេសសម្រាប់ផ្ទះ4បន្ទប់គេងនេះពុកម៉ែបងប្អូនបងប្រចាំខែត្រឹមតែ500ដុល្លារឥតការប្រាក់រយៈពេល12ខែសម្រាប់ទីតាំងបរិយភ្នំពេញសុខសាន្តទូលពង្រោគឺស្ថិតនៅលើផ្លូវរដ្ឋចេញពីផ្សារទូលពង្រោមកត្រឹមតែ900ម៉ែត្រនៅស្នាមដៃសម្រាប់ពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ឬក៏ចង់បានព័ត៌មានលម្អិតសូមទំនាក់ទំនងមកពេកបរិយភ្នំពេញសុខសាន្ត។